យន្តក្រុងដឹកព្រះសង្ឃនិងពុទ្ធបរិស័ទទៅហែទៀនព្រះវស្សាក្លាប់ចូលទឹកស្រះបារយន្តក្រុងមួយគ្រឿងក្នុងចំណោមក្បួនរយន្តក្រុងជាច្រើនគ្រឿងដែលដឹកពុទ្ធបរិស័ទក្លាប់ពីហែទៀនព្រះវស្សាក៏ជួបគ្រោះថ្នាក់ចរាចរណ៍បុករយន្តដឹកទីហើយក៏រេចង្កូតក្លាប់ចូលទឹកស្រះករណីនេះគឺបានកើតឡើងពីវេលាម៉ោងរសៀលថ្ងៃទី16កក្កដាម្សិលមិញនៅចម្ងាយពីស្ពានព្រំប្រទល់ខេត្តបាត់ដំបងបន្ទាយមានជ័យប្រមាណជា200ម៉ែត្រស្ថិតនៅក្នុងភូមិជ្រោយស្ដៅឃុំបេងពីងស្រុកថ្មកូលខេត្តបាត់ដំបងបាទតាមសាកសួរឃើញហេតុការណ៍បានដឹងថារយន្តក្រុងដែលគ្រោះថ្នាក់នេះគឺដឹកអ្នកដំណើរ40នាក់បើក្នុងទិសដៅពីត្បូងទៅជើងក្នុងល្បឿនលឿនលោកមកដល់ចំណុចកើតហេតុក៏បើកជើងរយន្តដឹកទីតែគ្រានោះដោយវាក់ជាមួយរយន្តមួយគ្រឿងទៀតក្នុងទិសដៅច្រាស់គ្នាក៏បួងចង្កូតកិច្ចចូលក្នុងវិញទៅចូលទៅបុកពីក្រោយយន្តដឹកទីហើយក៏រេចង្កូតក្លាប់ចូលស្រះគៀបជាប់ជើងតែកង់រងរបួសស្រាលបាទសមាគមការក្នុងរយន្តនោះគឺដឹកអ្នកដំណើរសុទ្ធតែប្រសង់យាជីរជីចាស់ក្មេងជាច្រើនអ្នកតែមិនបានរងរបួសច្រើនឡើយដោយសារបានដោយបានជួច្បាស់ចេញរយន្តតាមអួចចាំឡើងរយន្តមួយគ្រឿងផ្សេងទៀតក្នុងចំណោមក្បួនរយន្តប្រមាណជា10គ្រឿងបាទសមាគមបន្ថែមថាក្បួនរយន្តជាច្រើនគ្រឿងគឺធ្វើដំណើរចេញពីខេត្តសៀមរាបដង្ហែទៀនព្រះវស្សាទៅខេត្តបាត់ដំបងហើយហួសទៅផៃលិនទោះត្រឡប់មកវិញក៏ជួបគ្រោះថ្នាក់ចរាចរណ៍តែម្ដងក្រោយហាត់កាត់ហេតុក្រុមហ៊ុនធានារ៉ាប់រងបានមកសួររយន្តចេញពីចំណុចកាត់ហេតុនិងបានបញ្ជូនទៅកង់ឡានដែលរងរបួសទៅកាន់មន្ទីរពេទ្យបាទសម្បត្តិសិហាបាទម៉ោងយើងក៏ដល់ម៉ោងសម្រាប់ជួបជាមួយនឹងចាក់ឧបធម្មកម្មវិធីយើងខ្ញុំទាំងពីរអ្នកក៏សូមអនុញ្ញាតសម្រាប់មួយពេលសិនបាទ